Oh, mở lan ha. Oh my god. Oh, what happened? What? Oh. Hello សួស្តីអ្នកតោះស្វាគមន៍សាជាថ្មីមកកាន់វីដេអូ VIP game យើងត្រឡប់មកជាមួយនឹង game ដែលស្វាយើងបន្តទៀតអញ្ចឹងថ្ងៃនេះគឺយើងនឹងធ្វើការ design ទៅលើកន្លែងរបស់យើងដោយសារតែយើងបានចំណូលតិចមែនតើចំណូលយើង per minute បានន័យថារយៈពេល1នាទីគឺភាពតាក់ទាញរបស់យើងគឺអាចរកលុយបានចំនួន1400ដុល្លារជាងតិចមែនតើអញ្ចឹងយើងត្រូវការដោះស្រាយបញ្ហាមួយនឹងហើយមួយទៀតគឺយើងត្រូវការបំពេញ mission នេះដែល expedition for small or medium herbivore fossil អាហ្នឹងគឺតាក់ទងកន្លែងនេះ expedition អាកន្លែងអាគារយើងមួយនេះជាមួយអាគារនេះនេះអូខេលើយើងចូលទៅមើលកន្លែងទៅចុងកន្លែងនេះគឺគេចង់ឲ្យយើង herbivore fossil ឥឡូវយើងចូលទៅមើលសិនកន្លែង research ចូលទៅកន្លែង fossilតោះឥឡូវខ្ញុំធ្វើការឲ្យបុគ្គលិកមកខ្ញុំទៅស្រាវជ្រាវជាកន្លែងអាលឺៗនេះអស់សិនតោះឥឡូវខ្ញុំត្រូវបំពេញអាហ្នឹងមួយតោះអឺខ្ញុំយកកន្លែងនេះគឺយើងត្រូវធ្វើជាឧទាហរណ៍ហោះអឺយើងត្រូវនេះនេះស្អាតពីកោអាប្រៃតាមហ្នឹងឲ្យស្អាតតាមប៉ាកន្លែងនេះយើងធំហើយបើសិនយើងសាងសង់ឲ្យធំល្អណាស់ឡៃញ៉ាំធ្វើការកាប់ព្រៃសិនពួកកន្លែងយើងនេះមិនអាចដាក់ឲ្យព្រៃនៅជុំវិញចឹងកើតទេតែអញ្ចឹងវាក់ធ្វើការណាវាញ៉ៃញ៉ៃញ៉ាំស្រីព្រៃមួយចំនួនកោអស់សិនអូព្រៃច្រើនមែនទេតែដីយើងធំណាស់តែទីខ្ញុំមានកម្រោងសាងសង់កន្លែងម្ដុំនឹងទៀតតែយើងអត់ទាន់ទេព្រៃជ្រៅពេកក៏កើតដោយសារតែយើងមានមនុស្សអីចឹងណាខ្លាចមានខ្លាមានអីវាមកខាំស៊ីទៅចាំជុំវិញយើងក៏បើវាមានព្រៃជ្រៅពេកទៅផ្ទះយើងចឹងបើមានព្រៃជុំវិញហ្នឹងមានព្រៃវាអាចមានពោះវាមានអាចសัตว์អឺកាយសាហាវអីចឹងណាហើយវានៅគៀនគៀនបានតែកុំឲ្យនៅចិត្តផ្ទះយើងអូខេខ្ញុំគិតថាល្មមហើយប៉ណ្ណាអញ្ចឹងយើងមានភាកអឺ attraction ហ្នឹងគឺបានយើងបានលុយតែ1000ដុល្លារជាងហើយអញ្ចឹងតិចមែនតើអ្នកនរនេះអញ្ចឹងយើងត្រូវធ្វើវាទៀតអូខេចប់អីគេនេះវាចាក់តាក់ចាក់ទឹកនេះធំតិចដើម្បីឲ្យដែនសួរហើយហើយអូខេអូខេចំណុចមួយទៀតគឺយើងត្រូវការ bill ទៅលើកន្លែងលក់អីវ៉ាន់យើងត្រូវការលក់អីវ៉ាន់ផ្សេងទៀតដើម្បីរកចំណូលច្រើនជាងហ្នឹងតែរកចំណូលដោយតាក់ទងជាមួយនឹងអា attraction ហ្នឹងឯង attraction ហ្នឹងសង្ស័យហើយមក ACU Center យើងបានធ្វើអីនៅ
អនេះគឺយើងអាចហោះជាហោះបានអាចបើកជាហោះបានលោយវិញនេះយើងហោះកន្លែងយើងអេកន្លែង ACU Center បើឧតរហោះទៀតបើហោះទៀតមកចុះហោះទៀតត្រូវមនុស្សងាប់ហើយអូចុះទៀតជាណាអត់បានទេវ៉ាវមានសត្វអីចម្លែកតាមនោះណាអានេះដកភ្លើងបាញ់មកអ្នកសាច់ឆ្ងាយសាមីយន្តហោះៗទេលយមែនហ្គេមនេះអត់ចូលទឹកតម្លាក់ងប់លើអូខេទៅវិញទៅញ៉ាំហើយបោះហោះទៅវិញខ្លួនឯងណាអានេះទុកចាក់ថ្នាំជាមួយនឹងសត្វដែរស្វាឈឺឯណាណាតែគាត់នៅវាឈឺញ៉ាំហោះអញ្ចឹងណាអើឡើយយើងធ្វើដីចាក់ដីស្មាសិនពួកម្ដុំនឹងត្រូវសាងសង់អគារឡើយយើងដាក់កន្លែងចូលមើលសួនដីណាសួរយើងមួយទៀតអូខេដាក់ច្រើនតិចទៅដើម្បីរកចំណូលបានច្រើនតែខាងនោះដាក់បានអស់ហើយទៅការ supply ទៀតចាំហៅ ranger team ទៅណាពួកត្រាទៅដាក់ចំណីសัตว์ងប់លោកពេញហ្នឹង attending to feeder supply 2ចូល full បាទបានរង2គីសនីឯដាក់ផ្លូវទៅតូចផ្លូវកក់ស្អីមកទៅផ្លូវវាតរៈទៅកោអញ្ចឹងនេះអានេះស្មាតអូរែងចាធីមយើងអាចដាក់ក្បាលគ្នាច្រើនតាអាចដាក់បាន3ថក3ធីមនេះមួយចាំហៅមកធីមទៀតresupply request received បាន3ធីមណាឡាមួយទៀតចាឡាមួយទៀតតន់មកអូឡាបើកលឿនហ៎ទៅបើកលឿនហ៎ដាក់ចំណៃនេះ request acknowledged បើកលឿនដល់ហើយពូនេះ
អូខេតោះអាមួយទៀតយើងត្រូវផលិតដាយសរបន្ថែមបាច់ modify chain វាទេអូឈប់ឈប់ឈប់អូអូអូមកឡានហត់អូអូអូ my god អូ what happened what អូ ឡានសានីសាត់ស្លូតស្លូតមើលខ្លាចដាក់ច្រឡំយើងគួរម៉ូឌីហ្វាយវាល្អចុះអាខាននេះអត់មានកន្លែងដាក់ឡាត់សាត់ចឹងចឹងរៃចាំងមើចាក់លបងនេះទេមកហើយសាត់រួចតើចាំងមកចាំងមកបានចាំងអឺឡើងវល់ទៅហ្នឹងមកបានមួយនេះលោករុះរើធ្វើសាថ្មីទាំងអស់យើងត្រាំត្រាំទៅយើងដើម្បីលុយទៅធ្វើនេះម្ដងទៀតមិនអូខេសោះមានជំងឺឆ្លងទៀតអរិយអាយពួក Ranger ទៅ Confirmed គឺសញ្ញាអីនេះដាក់បកគោលគឺស្នាដល់ប៉ុណ្ណឹង No diseased dinosaurs detected មានអូខេយើងដាក់ផ្លូវអូខេហើយមកផ្លូវនេះទៀតដែលសើកាចកន្លែងនេះអើមើលខ្ញុំធ្វើការបវាយ DNA មួយមើលចុកចៃអត់មើលទៅអូនេះចុះពាក្យរយបានអត់មើលទៅស្ងើបានចុះពេលច្រើនយើងលើកមុនគឺយើងធ្វើអញ្ចឹងតែបរាជ័យហាងអានេះគឺហាងលក់របស់អនុសាវរីយ៍អញ្ចឹងណាមួយចំសងអញ្ចឹងអញ្ញៃៗដល់ណា
hàng lụa hà một tiết bọn đi hình ngay chứ đạo lụa hà tam play một tiết tiếp tiếp nhiên thời ca và bay đã đai xóa một đoàn lấy tiền này nè thời một thay một đoàn lấy tiền cái lấy nhiên nơi cái lấy chờn khang khá nó như lúc trao với nhá nè nhưng mà lại chẳng lấy là khang khá nó ở đà đây ở lấy mà dân income per minute nâng quarter sẽ nâng cứ dân bàn lãng tổ đó pimon ở pipon đó là chiếng ấy chẳng thì tiết ai lãng chờ gì nâng ờ chẳng mấy dâm chu đang chơi chảnh hay nhưng thực ra đam đam chơi giặt mây mình có máy vẫn đòi nhảy nháy á dân chụp trao giặt mây đấy hay à tắt cái dân độ cho anh đấy xôn là lá xôn xê đúng không tắt lại chỉ chua đúng không chua chưa má này chưa má đây đã mà chua đây má và đây đã thịt lọc mình muối đã ba đấy cua vị bí ok và đã làm chớ đã làm chớ po trong bên nào mà ba nặng muối đã bọt cho mình tập nàng nàng đã chắc mà lục làm bao giờ đã smile đã sạch ok để xa chứ môn tích tập bất lấy tôi nhân thở của bay ở thôn cho năng tiền nhân thở thêm cả lấy chẳng lấy ai phụ sạch ni tiết phụ quân năng sạch ở phần năng viết diện còn đấy đã thêm tiết thêm đi mặc lấy chứ tỏ cái chanh đây xóa chạy đang xoa lại đi mới đây con nó đang xoa chấn dương hổ lên ban chờ này khám con này là quả đấy việc chết khám con này đấy là ô đấy ô đây xoa đây dương à bạc cát mấy đứa chuyện ấy này đại sơ mới nát đại nhau mà bạc cát mà nhỉ đôi chi ăn nắng này phải nó đại sơ mới nè nè đại nhau bạc cát ấy lo đấy mấy dân chơi chơi đấy lớp muốn dân thua bà chơi lộn tại khả năng video nó kỳ dân chơi chơi ở đây này cái đấy là chấm mẫu là nhà thon đấy chữ ban bay con ở lại ấy kìa there's a time for survival of the fittest I'm not sure that time is now chồng go to fight quả đấy cam con đấy bay con đấy đây cam con đấy nhớ cam con đấy ngon chưa này anh ấy cứu TP tắt TP chặt mặt bờ đồ đó đá đó lạnh cả đá bọt ôi chứ cái lăng nè ôi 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 nổ chiêm tư tiếng luôn đấy
អូអ្នកមើលចូលចិត្តមើលដល់ណ៎អ្នកចូលមើលខ្លាច់ឡើងលុយដល់ដល់បានដៃសើខាងព្រៃយោបឡើងលុយអូរត់អត់ងាប់ទេលើកមុនខំគ្នាតងាប់អូខេចាញ់ផាត់មួយនោះគឺយើងសូមបញ្ចប់ត្រឹមនឹងអ្នកថននេះយើងធ្វើបានតែប៉ុណ្្នឹងទេហើយយើងមើលក្រោយចាញ់យើងធ្វើបន្តទៀតអញ្ចឹងដោយសារតែខ្ញុំធ្វើការប្របែកនេះ design ទៅលើអានេះអស់ច្រើនអញ្ចឹងវារៀងយូរតិចក្នុងវីដេអូនឹងតែលើក្រោយគឺខ្ញុំនឹងធ្វើការសាងសង់នៅកន្លែងថ្មីថ្មីហើយនឹងបរិយកន្លែងមួយកន្លែងដើម្បីឲ្យដែរសើយើងមានកន្លែងធំដែរអញ្ចឹងវីដេអូមួយនោះគឺសូមបញ្ចប់ត្រឹមនឹងអរគុណសម្រាប់ការតាមដានទស្សនារបស់អ្នកថននេះអញ្ចឹងពីខ្ញុំបាទ V Program សូមអរគុណដល់សូមគ្រប់លាចាំជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ